ខ្ញុំស្គាល់លោកច្បាស់ណាស់លោកអាចឆែកឯកសារបន្លំតាំងពីថ្ងៃដំបូងដែលមានរឿងតែដល់ពេលមានបញ្ហាលោកបែរជាយករួចខ្លួនការពារតែខ្លួនឯងបើខ្ញុំត្រឡប់ទៅធ្វើការជាមួយលោកវិញខ្ញុំល្ងងជាសិលាទៅទីបើមូលហេតុមកពីប្អូនស្រីរបស់អ្នកនាងខ្ញុំចង់ប្រាប់ថានាងជាមនុស្សស្រីដែលគ្រោះថ្នាក់បំផុតសិលាគេជ្រើសរើសផ្លូវគេហើយខ្ញុំក៏អត់មានចង់ទាញគេឲ្យត្រឡប់មកវិញដែរណាត់ពីណាគេគឺបងយ៉ាមែនអញ្ចឹងខ្ញុំសុំទៅផងបានអន់ព្រោះអីក៏នឹកអំស្រីនឹងនោណាដូចគ្នាដែរតែបងគិតថាបងមានរឿងត្រូវនិយាយជាមួយនាងច្រើនណារឿងហេរិយាជំនន់ថ្មីមានតែជូនទស្សនារៀងរាល់ថ្ងៃច័ន្ទអង្គារពុទ្ធនៅលើកញ្ចក់ទូរទស្សន៍ហងមាស HD TV ចាប់ពី 7:00 ដល់ 8:00 យប់